ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះម៉ោងក្រោយម៉ោងបាយហើយនៅនេះមាន Hannah. Here is Hannah, Nicholas and Charles. ថ្ងៃនេះសាកល្បងលេងហ្គេមមួយសាកសួរទៅឈ្មោះអ្នកចម្រៀងរបស់ខ្មែរយើងអញ្ចឹងគាត់ក្នុងចំណោមគាត់13នាក់គាត់មានអ្នកស្គាល់អ្នកចម្រៀងសំឡេងមាសរបស់ខ្មែរយើងអញ្ចឹង among three that one or two of them might know who is the singer in this YouTube. Okay, now I play. ឥឡូវសុំសុំសុំចាក់បទចម្រៀងសិនចាំមើលគាត់ទាយត្រូវអត់ណា Okay, now Hannah, I give the first floor to you. Can you guess or you know well about her? Please, who is the singer? Oh yes, I recognize the voice. I think her name is Ros Serey Sothea. Serey Sothea. I learned about her when I visited Battambang, and I know that she's the golden voice. អូគាត់ថាគាត់ចាំឈ្មោះនៅពេលដែលគាត់ទៅខេត្តបាត់ដំបងគឺអ្នកចម្រៀងនេះគឺឈ្មោះរស់ស្រីសុធាហើយជារាជិនីសំឡេងមាសបាទអញ្ចឹងចម្លើយរបស់គាត់គឺត្រឹមត្រូវ Okay, give a clap to you. Okay បាទឥឡូវនេះយើងចូលបទចម្រៀងទី2ហើយយើងចង់ផ្ដល់ឱកាសដល់ floor, give the floor to Charles to guess who is the singer. Okay, now let me play. ឥឡូវខ្ញុំចាក់បទចម្រៀងឲ្យគាត់ស្ដាប់ហើយជាមួយគាត់ទាយត្រូវអត់បាទគាត់ទាយឈ្មោះបាទ Okay, stop now. Charles, can you guess who is the singer? It's a great cover of House of the Rising Sun by Sinn Sisamouth from Battambang province. And I visited Battambang and saw the statue along the riverfront there of him earlier this year. បាទ Okay, that's all. ឆាលគាត់ថាគាត់បានដឹងពីព័ត៌មានអ្នកចម្រៀងនេះអឺបទចម្រៀងនេះមកពីពេលដែលគាត់ទៅលេងបាត់ខេត្តបាត់ដំបងហើយគាត់បានឃើញរូបសំណាកអឺលោកតាស៊ិនស៊ីសមុទ្រហើយគាត់បានទាយឈ្មោះត្រូវមិញគាត់ថាអ្នកចម្រៀងហ្នឹងឈ្មោះស៊ិនស៊ីសមុទ្រហើយគាត់បានអានគាត់បានឃើញគាត់បានឮពីអ្នកខេត្តបាត់ដំបងមកថាថាគាត់នេះគឺជាអ្នកចម្រៀងបាទហើយគឺជាអ្នកចម្រៀងល្បីជាអធិរាជសំឡេងមាសស៊ិនស៊ីសមុទ្របាទអញ្ចឹងចម្លើយរបស់ឆាលក៏ត្រឹមត្រូវដូចនឹងចម្លើយរបស់ Hannah ដែរបាទ Okay, thank you so much. អរគុណច្រើនចំពោះអ្នកទាំង3ដែលបានចូលរួមការទាយឈ្មោះអ្នកចម្រៀង Thank you. អរគុណ។